មេរៀននេះយើងនឹងរៀនតាក់ទងនឹងការផលិតផែនទីតែម្ដងអញ្ចឹងយើងនៅពេលដែលយើងរៀនដំបូងផុតគឺយើងត្រូវមាន QGIS ដែលយើងបានរៀនក្នុងដាក់បានហើយណាយើងរៀន QGIS នេះយើងត្រូវទៅការដំឡើងហើយខ្ញុំផ្ញើ link ឲ្យអ្នកដែលអត់ទាន់មានអ្នកដែលទិញកុំព្យូទ័រថ្មីយើងអាចមើលវីដេអូដែលខ្ញុំផ្ញើចូលក្រុមថ្ងៃមុនណាហើយអ្នកដែលចង់ download ទិន្នន័យព្រោះទិន្នន័យហ្នឹងច្រើនតាមនេះអត់កើតអញ្ចឹងខ្ញុំdownload ចូលអ្នកទាំងអស់គ្នាមាន Dropbox ណាបើអ្នកទាំងអស់គ្នាអត់មាន Dropbox អ្នកទាំងអស់គ្នាចុចទៅលើ link មក link ខាងនេះមកណាចុចទៅលើ link ខាងនេះមកអ្នកទាំងអស់គ្នាអាច download ទិន្នន័យដែលមានឈ្មោះថា QGIS អញ្ចឹងការរៀននេះគឺយើងត្រូវមានទិន្នន័យ QGIS ហើយនឹងកម្មវិធី QGIS QGIS នេះនៅពេលដែលយើង download តាម link ខាងនេះមកគឺយើងត្រូវអានទីមានន័យថាយើងពលាវាសិនយើងពលាហើយយើង copy ដាក់ក្នុង drive D មកណាយើង copy ដាក់ក្នុង drive D គ្រូសួរមួយមើលបាទមានសំណួរខ្ញុំចង់សួរប៉ុន្តែខ្ញុំខ្ជិលសួរចាំខ្ញុំរើខ្លួនឯងវិញអញ្ចឹងយើងតទៅទៀតណានៅពេលដែលយើងបើកកម្មវិធី QGIS ដំបូងយើងនឹងឃើញផ្ទាំងបែបនេះអ្នកដែលបើកហើយឃើញហើយមែនទេមានឃើញហើយលោកគ្រូឃើញផ្ទាំងអញ្ចឹងហើយបាទទីទៀតយើងខ្ញុំនឹងដាក់កិច្ចការផ្ទះឲ្យយើងធ្វើហើយណាអញ្ចឹងនៅពេលដែលយើងបើកដំបូងវាមានយើងនឹងឃើញផ្ទាំងបែបនេះដូចអ្វីដែលហើយយើងបើកដំបូងផែនទីរបស់យើងគឺមានផ្ទាំងបែបនេះQGIS ដំបូងដែលយើងបើកគឺមានផ្ទាំងបែបនេះអញ្ចឹងនៅផ្នែកខាងលើនេះគេឲ្យឈ្មោះថាបញ្ជីដូច Microsoft Word Excel ដែលយើងធ្លាប់ប្រើកន្លងមកគឺនៅខាងលើនេះមាន project edit view layer setting អីមកហោហែរហូតដល់ហេតុណាអញ្ចឹងនៅពេលដែលយើងចង់បានព័ត៌មានអីមួយយើងអាចចុចលើវានេះមកយើងនឹងឃើញហើយនេះគឺចំណែកឯផ្នែកខាងក្រោមដែលយើងឃើញដែលខ្ញុំអូសមកពីលើនេះអាហ្នឹងគេហៅថាឧបករណ៍របាឧបករណ៍ណារបាឧបករណ៍អញ្ចឹងដូចឧទាហរណ៍នៅកន្លែងញ៉ាបូកនេះគឺយើង zoom អធំញ៉ាដល់គឺ zoom មកតូចញ៉ាម្រាមដៃនេះយើងអាចចុចវាតោងបានណាចាប់វាតោងបាននេះគឺរបាឧបករណ៍មួយចំនួនដែលយើងត្រូវការប្រើប្រាស់នៅពេលដែលយើងត្រូវការប្រើវាអាចទាញយកនៅពីលើហ្នឹងនៅពេលដែលយើងដាក់ម៉ៅវាចំទៅលើហ្នឹងមកវានឹងបង្ហាញឈ្មោះហើយឈ្មោះវាឈ្មោះអីហ្នឹងវាបង្ហាញនៅលើហ្នឹងហើយចំណែកឯខាងនេះគេហៅថា browser panel ឃើញអត់នៅខាងឆ្វេងគឺគេហៅថា browser panel ថ្ងៃមុននៅក្នុងថ្នាក់របស់យើងគឺខ្ញុំបានបញ្យល់ឲ្យម្ដងដែរទាក់ទងនឹងបញ្ហានេះឥឡូវខ្ញុំតិចហើយយើងចូលទៅរៀនស្គាល់អញ្ចឹងខាងឆ្វេងដៃនេះយើងឃើញខាងលើនេះ browser panel នេះគឺមានតួនាទីក្នុងនេះទិន្នន័យនៅក្នុងកុំព្យូទ័រដែលយើងឧទាហរណ៍ថាកុំព្យូទ័ររបស់យើងមាននេះគេខ្លះមាន home មាន C drive C មាន drive C មាន drive E អញ្ចឹងហោហែមកហើយនឹងព័ត៌មានមួយចំនួនទាក់ទងនឹង QGIS នៅក្នុងហ្នឹងអញ្ចឹងយើងអាចចូលតាមរយៈហ្នឹងដើម្បីទាញទិន្នន័យបានចូលមកដាក់ក្នុងផ្ទាំងផែនទីផ្ទាំងខាងឆ្វេងដៃនេះក៏ឲ្យឈ្មោះថាផ្ទាំងផែនទីចំណែកឯខាងក្រោមនេះលោកគ្រូសុំស៊ូមមួយលោកគ្រូបាទយើងទាញអាកម្មវិធីនេះទាញមកខាងឆ្វេងទាញមកលោកគ្រូខ្ញុំប្រាប់ហើយឥឡូវខ្ញុំបញ្យល់ខាងលើនេះសិនណាតែយើងមើលសិនអូខេអញ្ចឹងនេះ layer មានន័យថានៅពេលដែលយើងអាចប្រកបទិន្នន័យមកលើផ្ទាំងផែនទីនេះយើងនឹងឃើញ layer នៅខាងនេះបន្ទាប់មកចំណែកឯខាងក្រោមនេះយើងអាចស្វែងរកដូច search អញ្ចឹងយើងអាច typing ទៅណាអាច typing ទៅអត់ទៅ SR ឬក៏ UTM អីទីហោណាអញ្ចឹងអ្នកនរគ្នាឬក៏តាក់ទងនឹង calculation អីចឹងទៅអ្នកនរគ្នាអាចចូលទៅប៉ុណ្ណឹងយើងអាច
bay lưu về tới việc chạy họ sẽ đấy kẹt tôm năng độ 3 cái lại này dừng tới hôm nay cái lại nè cái khơi nhất cái lại cái đã tha coordinate này cứ chia một phần chia sang vùng sát nó không năng viên miền dạ được cứng rồi dạ bình đồi dương mơ nó không tên ấy dương là khơi na rồi nghe tiếp tục đi small degree nhé hôm nay cái này cứ scale mình đây tha miền tật than đấy bây giờ ai cầm nót miền tật than tí tam tầm hôn than tí là giờ trong đặt cái tàu về một phần má về khơi không rồi cái tây tôi rồi còn nói ngay vậy để trong anh là về điền môn so với tìm mua gì đấy hôm nay cái này đi cứ về mà tận năng nhà phụ ri điกับผมnhà bộก่อนnày ta mai dân đạp kia rồi thúng vì trình thúng ta mai dân đạp kia rồi tối vì trình tôi hôm nay cái này ní cứ rotation mình đây trong môn nghĩa một vì chẳng dân ai ôi viên nghĩa thuê nghĩa năm rồi để dân ai đặt cái này ngôn ngữ và nó tuan lục rô tuan Cô xong lại rotation năng một đông tiết này. rotation nó thay dân trong lùng nghĩa vìประมาณ cao sắp tới cái dân quay lại cao sắp tới cái nó máu chẳng vì ôi cao sắp tới cái rồi thì tiết dùng một con còn tiết con là lại rằng ok allow that action này chẳng ở tiết ha tên này một nhóm trong đại nó xong giải trí thì họ chẳng bàn nhau mọi nhận khi mê riêng nó đặt xong giải đi chẳng mê riêng trong nó lại là giải đi dân chân giải đi dân nhà pruin mà